ូលដល់វគ្គទី2គូទី4ដែលជាគូចុងក្រោយប្រធានបទគូទី4អ្នកដឹកនាំល្អគឺត្រូវតែធ្វើជាគំរូល្អគ្រប់ពេលវេលាសូមបញ្ជាក់ជូនថាបេក្ខជនខាងស្រុកគឺលោកលីហាវហើយលោកឆាតសុឆេតគឺជាបេក្ខជនខាងបដិសេធសូមបេក្ខជនទាំងពីរនិងគណៈកម្មការវេតម្លៃទាំងអស់ត្រៀមបេក្ខជនត្រូវចាំថាពេលឡើងប្រកួតត្រូវប្រកាន់ជំហររបស់ខ្លួនឲ្យច្បាស់ក្នុងនាមជាអ្នកគាំទ្រឬបដិសេធនិងនិយាយឲ្យចំចំប្រធានបទឈានចូលដល់វគ្គទី1គឺជាវគ្គបញ្ជូនសារគាំទ្រឬបដិសេធមានរយៈពេលម្នាក់3នាទីពេលឮសំឡេងជួងមានន័យថាអស់ម៉ោងហើយគណៈពេលនេះសូមអញ្ជើញបេក្ខជនគាំទ្រឡើងបញ្ជូនសារគាំទ្រប្រធានបទអ្នកដឹកនាំល្អគឺត្រូវតែធ្វើជាគំរូល្អគ្រប់ពេលវេលារយៈពេល3នាទីសូមអញ្ជើញបាទខ្ញុំព្រះកណ្ណាសូមក្រាបថ្វាយបង្គំព្រះអង្គសាជាថ្មីអេដាមលោកជំទាវហើយក៏សូមគោរពបាទដៃគូផងមុននឹងឈានចូលដល់ការផ្ញើសារខ្ញុំចង់សួរទៅកាន់បងប្អូនសិនថាមានបងប្អូនប្រមាណអ្នកដែលចង់ធ្វើការជាមួយមេដឹកនាំដែលជាគំរូល្អសូមលើកដៃបើយើងសង្ឃឹមថារំពឹងថាយើងចង់ធ្វើការជាមួយអ្នកដឹកនាំដែលជាគំរូល្អបាទសូមអរគុណហើយមួយទៀតចង់សួរថាតើមានប្រមាណអ្នកដែលចង់ធ្វើការជាមួយមេដឹកនាំឬក៏អ្នកដឹកនាំដែលមិនមែនជាគំរូល្អបាទខ្ញុំសូមហេតុអីបានខ្ញុំសួរអញ្ចឹងព្រោះខ្ញុំចង់បង្ហាញទៅដល់បងដែលជាដៃគូមកគាត់ថាខ្ញុំប្រកែកតែប្រូណាអញ្ចឹងយើងបង្ហាញឲ្យឃើញជាក់ស្ដែងតែម្ដងយើងអត់មានស្ពិនភ្នែកអត់មានប៉ាហ៊ីទេអញ្ចឹងគេលើកមិញក៏គាត់ឃើញថាគេមិនលើកក៏គាត់ឃើញដែរធៀបពិតគ្រាន់តែខ្លួនចាប់ដើមធ្វើជាអ្នកដឹកនាំយើងចាប់ដើមត្រៀមបាត់ទៅហើយហើយយើងដឹងច្បាស់សូម្បីតែសេរីភាពយើងមួយចំនួនត្រូវបានកាត់ទៀតកាត់បន្ថយពីព្រោះអីអ្នកដឹកនាំយើងដូចជា model ដូចជាតារាដូចជាតួឯកនៅក្នុងស្ថាប័នគ្រប់ទង្វើគ្រប់កាយវិការគ្រប់ជំហានតាំងពីអត្តចរិតរបស់យើងនោះមិនមែនថាបុគ្គលិកគាត់ចាំឃ្លាំមើលយើងដូចជាអ្នកទោសទេប៉ុន្តែធ្វើម៉េចគាត់ចង់រៀនសូត្រឲ្យជោគជ័យដូចយើងគាត់យកយើងនឹងគឺជា guideline របស់គាត់មានអ្នកខ្លះគេយកធ្វើដល់ទៅជា idol ហ៎ដោយសារហេតុអីគេឃើញយើងល្អកាលណាបើយើងមិនល្អគេធ្វើ idol មិនកើតអញ្ចឹងគ្រាន់តែខ្លួនឯងខ្លាចខ្លួនទៅជាអ្នកដឹកនាំយើងដឹងបាត់កន្លែងមួយចំនួនទៅមិនបានក្រៅ OK អីទៅមិនបានអីណាលើកមុនក្រៅ OK ទោះបីឥឡូវទៅក៏រៀងលួចលាក់ដែរឬក៏លើកមុននេះមួយអាទិត្យទៅម្ដងឥឡូវមិនស្រួលមួយខែឬក៏ពីរបីខែរហូតដល់អ្នកខ្លះខ្លាចទៅជាអ្នកដឹកនាំទៅមិត្តភ័ក្ដិថាចុះឥឡូវរឹកមែនទេឡើងធ្វើធំរឹកតើបាទនឹងធ្វើមិនធម្មជាតិទៅហើយពីព្រោះគាត់ដឹងថាមានមនុស្សជាច្រើនចាំមើលគំរូរបស់គាត់អញ្ចឹងអ្នកដឹកនាំតាំងពីសិលធម៌តាំងពីការនិយាយស្ដីជាមួយនឹងបុគ្គលិកយើងចង់ឲ្យគេសោតដាក់យើងតែយើងមិនសោតដាក់គេទោះបីជាយើងឲ្យគេសោតដាក់យើងបែបคล้ายๆទេពីព្រោះយើងអត់បានធ្វើអេយ៉ាបត់នឹងទៅកាន់គេផងហ្នឹងអញ្ចឹងយើងកុំច្រឡំថាខ្ញុំជាអ្នកដឹកនាំខ្ញុំមិនដែលសោតដាក់បុគ្គលិកតែបុគ្គលិកនៅតែសោតដាក់ខ្ញុំទាំងបង្ខំមិនមែនចេញពីចិត្តហើយប៉ះបុគ្គលិកខ្លះទៀតក៏សោតដោយជំនាញមានន័យថាម៉េចអែបអបលើកជើងមេពួកគាត់ដឹងថាមេស៊ីខ្សែខាងហ្នឹងអញ្ចឹងគាត់សោតទាំងជំនាញញញឹមទាំងជំនាញទី2យើងនិយាយអំពីគុណធម៌តាំងពីគុណធម៌យើងបែងចែកឲ្យច្បាស់ខុសហើយនឹងត្រូវបងហើយនឹងប្អូនបាទសូមអរគុណជាបន្តសូមអញ្ជើញបេក្ខជនខាងបដិសេធឡើងបញ្ជូនសារបដិសេធប្រធានបទអ្នកដឹកនាំល្អគឺត្រូវតែធ្វើជាគំរូល្អគ្រប់ពេលវេលារយៈពេល3នាទីជាបឋមខ្ញុំគណសូមថ្វាយគុំព្រះអង្គដោយសេចក្តីគោរពសូមគោរពឯកឧត្តមលោកគំទាវព្រមទាំងសូមគោរពគណៈកម្មការរូបពោះបងរដ្ឋាព្រមទាំងបងប្អូនទាំងអស់ដែលបានចូលរួមនៅក្នុងថ្ងៃនេះនៅក្នុងប្រធានបទនេះខ្ញុំសូមបដិសេធដែលថាមេដឹកនាំល្អគឺត្រូវតែជាគំរូល្អគ្រប់ពេលបងប្អូននៅក្នុងសង្គមខ្មែរយើងអ្នកមានប្រពន្ធពីរអាក្រក់អត់អាក្រក់អត់
អាក្រក់អីស៊ីជីន2ប្រពន្ធប្រមាណប្រពន្ធ2ប៉ុន្តែរាល់ថ្ងៃគាត់ឈប់ខ្លាយជាអ្នកដឹកនាំហើយនៅប្រទេសចិននៅតែគ្រប់គ្រងការដឹកនាំរបស់គាត់គាត់មានប្រពន្ធ2អាក្រក់អត់ហើយស្គាត់បានបង្ហាញគំរូល្អឬគំរូមិនល្អយល់ស្របទេបងប្អូនយល់ស្របទេឈ្នះមួយបាត់ទី2មីស្ទ័រត្រាំបងប្អូនមានដឹងថាមីស្ទ័រត្រាំប្រពន្ធប្រមាណទេមីស្ទ័រត្រាំមានប្រពន្ធ3ហើយចុះបើគាត់មានប្រពន្ធរហូតដល់ទៅ3ចឹងគាត់ខ្លាយជាគំរូដឹកនាំល្អអត់ហើយរាល់ថ្ងៃហ្នឹងគាត់ខ្លាយគាត់ឈប់ខ្លាយជាអ្នកដឹកនាំល្អហើយនៅគាត់នៅដឹកនាំតើប៉ុន្តែគំរូរបស់គាត់ដែលបង្ហាញមកសម្រាប់អ្នកនរគ្នាប្រពន្ធដល់3បើនៅនៅក្នុងអាស៊ីរបស់យើងទូយកមិនបានទេមិនចឹងបងប្អូនមែនទេហើយបងប្អូនណាដែលគាំទ្រថាមនុស្សយើង perfect ទាំងអស់មើលបងប្អូនលើកដៃបងប្អូនណា perfect ទាំងអស់កំហុសតែងមានចំពោះអ្នកធ្វើអ្នកឈរអង្គុយមើលកុំចេះតែថាគូមានមេត្រីដោយក្តីមេត្តាទៅតាមធម៌អាដែលព្រះសម្ដែងផងព្រោះជាធម្មតាអ្នកដឹកនាំគឺជាអ្នកទូត្រាយបើសិនជាគាត់ជាអ្នកទូត្រាយកំហុសតែងមានណាមែនទេបងប្អូនមែនទេបើមិនមែនមិននិយាយចឹងហើយនឹងដូច្នេះកាលណាដែលដឹកនាំគឺតែងតែមានកំហុសហើយដូច្នេះប៉ុន្តែសួរថាតើយើងយកគំរូកំហុសរបស់គាត់យកគំរូតាមត្រូវយើងមើលថូម៉ាស់អេឌីសិនគាត់ជាអ្នកផលិតអំពូលភ្លើងគាត់មានកំហុសប្រមាណ999កំហុសទម្រាំត្រូវសួរថាឥឡូវបើសិនជាយើងវិញយើងយកគំរូខុសតាមគាត់ទេឬក៏យកត្រូវដូច្នេះខ្ញុំគិតថាអ្នកដឹកនាំមិនប្រកាសថាត្រូវតែជាគំរូល្អគ្រប់ពេលទេយើងមើលកម្ពុជាឆុងមើលគាត់ជក់បារីវាជាចំណុចអាក្រក់ប៉ុន្តែគាត់ជួបប្រៃអត់ឲ្យគេដឹងមែនទេបងប្អូនខ្ញុំចាប់ប៉ុណ្ណឹងចាសូមអរគុណវគ្គបញ្ជូនសារបានបញ្ចប់ឈានចូលដល់វគ្គទី2គឺជាវគ្គសំណួរដេញដោលខណៈពេលនេះសូមអញ្ជើញបេក្ខជនខាងបដិសេធធ្វើការចោទសួរមុនអឺខ្ញុំសូមសួរទៅបងតើតិនទៅនឹងគំរូដែលបងគំរូថាអ្នកដឹកនាំសុទ្ធតែបង្ហាញគំរូល្អទៅគ្រប់ពេលទៅផ្លាយជាអ្នកដឹកនាំល្អអីចឹងយើងសិក្សាមើលទៅតើក្នុងពិភពលោកនេះតើអ្នកដឹកនាំមួយមួយសុទ្ធតែកម្រល្អគ្រប់រូបឬបាទចាសសូមអញ្ជើញបេក្ខជនខាងស្រាប់ឆ្លើយសំណួរនឹងម៉ោងសិនរយៈពេល3នាទីបាទសូមអរគុណបងបាទខ្ញុំក៏ចង់ជម្រាបទៅបងវិញថាតកតងនឹងអ្នកដឹកនាំស៊ីជីងពីងប្រពន្ធ2ឬក៏លោកត្រាំប្រពន្ធ3គឺជារឿងដែលគាត់យកមុននឹងការគាត់ខ្លាចទៅជាអ្នកដឹកនាំបងត្រូវចាំណាមិនមែនខ្លាចជាអ្នកដឹកនាំឲ្យទៅយកប្រពន្ធ2 3ទេនឹងខ្ញុំសូមជម្រាបបងទី1ខ្លាចបងមានការភ័ន្តច្រឡំទៅអឺយើងដឹកនាំមិនមែនតែ100ល្អឥតខ្ចោះណាត្រូវឈៀងឈៀងទៅត្រូវអោបអោបទៅណូខ្ញុំខ្លាចបងផ្ញើសារច្រឡំមួយមុនពេលដែលគាត់ខ្លាចទៅជាអ្នកដឹកនាំទី2 No one is perfect ខ្ញុំគាំទ្រប៉ុន្តែអ្នកដឹកនាំនៅពេលដែលគេធ្វើខុសគេនឹងព្យាយាមកែកំហុសត្រឡប់មកវិញគេទទួលស្គាល់នេះក៏ជាគំរូនៃការទទួលកំហុសដែរកាលណាគាត់ធ្វើខុសហើយគាត់មិនព្រមទទួលអានឹងទៅជាស្អីមិនគាត់កាន់តែខុសអញ្ចឹងគាត់ដឹងថាអានឹងមិនមែនជាគំរូល្អទេអញ្ចឹងគាត់ព្យាយាមគាត់ដាក់សម្ពាធឲ្យខ្លួនឯងអញ្ចឹងអ្នកដឹកនាំសំបីតែធ្វើខុសក៏ព្យាយាមធ្វើឲ្យកំហុសនឹងទៅជាគំរូអ្នកដឹកនាំមួយមួយពេលដែលគេប្រព្រឹត្តនឹងកំហុសគេស្ដាយក្រោយណាខ្ញុំសូមជម្រាបបងណាសូមបីតបងខ្លួនឯងចឹងចាប់ដើមខ្លាចជាអ្នកដឹកនាំបងប្រេឲ្យហើយទៅខ្ញុំសូមជម្រាបមិនមែនបងខ្លាចជាអ្នកដឹកនាំបងចាប់ដើមមកតាំងពីប្រពន្ធ1បងទៅយកប្រពន្ធ2អត់ល្អតែបើចាប់ពីប្រពន្ធ2ក៏អត់ទៅយកអាទី3ទេពីព្រោះគាត់ខ្លាចទៅជាអ្នកដឹកនាំហើយភាកច្រើនគឺអញ្ចឹងសំពីតបងត្រូវមើលប្រធានបទឲ្យដឹងពេលដែលបងថាគាត់ប្រពន្ធ2គាត់ជានរណាហើយឥឡូវពេលដែលគាត់ជាអ្នកដឹកនាំហើយគាត់ធ្វើអីទៀតអញ្ចឹងក្នុងនាមជាអ្នកដឹកនាំខ្ញុំធ្លាប់និយាយហើយ No one is perfect ប៉ុន្តែត្រូវរៀនអំពីកំហុស
ទី1កំហុសដោយសារអញ្ចឹងហើយរាល់កំហុសមានកំហុសមួយចំនួនត្រូវបានគេលើកលែងកាលណាកំហុសហ្នឹងមិនមែនចេញពីចេតនាកំហុសហ្នឹងមិនមែនកើតចេញពីគំនិតទុច្ចរិតអាហ្នឹងគេលើកលែងហើយអញ្ចឹងសូម្បីតែឥឡូវទង្វើមួយចំនួនដែលច្បាប់ហាមគាត់ខ្ញុំសួររាស៊ីជីងពីងគាត់ហ៊ានប្រព្រឹត្តទៀតទេគាត់អាងគាត់មានសមត្ថភាពដឹកនាំទៅគាត់យកថែមមួយទៀតទៅហើយគាត់ចេះតែទាញណាស់ម្នាងស្ដាច់សុកចិនយក7 8អក្យម៉ែសីណាមកកោកគាត់អាចយកអានឹងមកបានទេអញ្ចឹងក្នុងនាមជាអ្នកដឹកនាំខ្ញុំសូមផ្ញើសារថាអ្នកក៏អាចមានកំហុសដែរប៉ុន្តែសូមឲ្យអ្នករៀនអំពីកំហុសរបស់អ្នកសូមអ្នកកុំខុសម្ដងហើយម្ដងទៀតកាលណាអ្នកខុសម្ដងហើយម្ដងទៀតអ្នកនឹងដឹងថាឥទ្ធិពលក្នុងការដឹកនាំនៅក្នុងស្ថាប័នមួយរបស់អ្នកនឹងត្រូវបានចុះខ្សោយអ្នកតាំងពីគំរូល្អទៅជាគំរូដែលមិនល្អអញ្ចឹងបើយើងមិនមានការប្រុងប្រយ័ត្នទៅលើកំហុសរបស់យើងទេនោះការដឹកនាំរបស់យើងនឹងបរាជ័យបាទខ្ញុំចង់ផ្ញើសារជូនប៉ុណ្្នឹងចាសសូមអរគុណសូមអញ្ជើញបេក្ខជនខាងស្រុកសួរសំណួរតបវិញបាទអញ្ចឹងវេនខ្ញុំម្ដងហើយបងបាទអូខេបងចូលចិត្តជក់បារីបន្ទាប់ពីបងជក់បារីហើយបងត្រូវញ៉ាំស្ករកៅស៊ូដើម្បីបំបត្តិក្លិនកាលណាបងធ្វើទំលាប់ទង្វើបែបហ្នឹងនៅក្នុងស្ថាប័នសួរថាបើបងចង់ហាមបុគ្គលិកពីព្រោះយូរទៅបុគ្គលិកជក់កាន់តែច្រើនស្ករកៅស៊ូមិនមែនគេ support ទេសូម្បីតែនៅប្រទេសសិង្ហបុរីគេមិនឲ្យនាំចូលផងជប់បើខ្លួនឯងថាខ្ញុំផ្ដាច់មិនបានបារីស្ករកៅស៊ូនៅតែទំពាអញ្ចឹងបើបងចង់ដាក់គោលនយោបាយដាក់បົດបញ្ជាមួយចេញមកនោះតើបងដាក់របៀបម៉េចបើខ្លួនបងមិនកែផងហ្នឹងតើបុគ្គលិកបងកែទេអញ្ចឹងបុគ្គលិកបងទៅយូរទៅកាន់តែជក់កាន់តែច្រើនយូរទៅគាត់ញ៉ាំស្ករកៅស៊ូកាន់តែច្រើនអញ្ចឹងខ្ញុំសូមសួរបងទៅប៉ុណ្ណឹងថាតើបងអាចហាមបុគ្គលិករបស់បងបានអត់សូមអរគុណខ្ញុំអរគុណចំពោះបងដែលបានសួរមកខ្ញុំឆ្លើយតបទៅខាងដើមបន្តិចតែខ្ញុំការពាររឿងដែលខ្ញុំលើកឡើងប្រធានាធិបតីមួយចំនួនយើងមើលនៅក្នុងប្រទេសចិនក្រោយពីគាត់មានគ្រូសាពីរហើយរហូតមកដល់ឥឡូវនេះគឺប្រទេសចិនបានកែប្រែច្បាប់មួយគឺបន្តឲ្យស៊ីជិនពីងបន្តតំណែងដដែលខ្ញុំសង្ឃឹមថាបងបានទទួលព័ត៌មានហ្នឹងហើយប៉ុន្តែសួរថាគេដឹងថាគាត់មានប្រពន្ធពីរអត់ដឹងទេបងប្អូនគេដឹងទេដឹងទេប៉ុន្តែឥឡូវគេឲ្យគាត់បន្តទៀតឬក៏ឈប់ហើយដូច្នេះមានន័យថាចំណុចខ្លះវាជាចំណុចដែលត្រូវលើកលែងចំណុចខ្លះគឺជាចំណុចដែលមិនត្រូវលើកលែងដូចនៅសហរដ្ឋអាមេរិកប្រធានាធិបតីមួយចំនួនដែលខ្ញុំបានដឹងតែខ្ញុំភ្លេចឈ្មោះទៅគឺកូនរបស់គាត់ប្រើប្រាស់គ្រឿងញៀនគេដឹងថាក្រុមគ្រួសាររបស់គាត់នឹងមិនល្អប៉ុន្តែគេនៅតែគាំទ្រឪពុកជាអ្នកដឹកនាំបន្តមួយណាត់ទៀតកន្លែងនេះខ្ញុំលើកឡើងចង់និយាយថាអ្នកដឹកនាំល្អវាមិនប្រកាសថាត្រូវតែគំរូល្អគ្រប់ពេលទេដោយឡែកសំណួររបស់បងដែលបងបានសួរឡើងតទៅនឹងរឿងការទៅហាម5ចំពោះបុគ្គលិកវាមាន2ក្នុងការហាម5ចំពោះបុគ្គលិកទី1វាជារឿងផ្ទាល់ខ្លួនរបស់យើងទី2វាជារឿងជាមួយស្ថាប័នកម្ពុជាគាត់ជក់បារីប៉ុន្តែគាត់មិនបង្ហាញពីការជក់នឹងឲ្យបុគ្គលិកឃើញទេយើងដូចគ្នាក្នុងនាមយើងជាអ្នកដឹកនាំស្ថាប័នយើងចង់ទទួលមានអ្នកដតីគ្រប់គ្រងអ្នកដតីណែនាំអ្នកដតីពពុតព្រះអង្គសម្ដែងចំណុចមួយល្អមុននឹងទូលមានគេទូលមានខ្លួនឯងសិនហើយបើសិនជាយើងចង់ទទួលមានបុគ្គលិកមិនឲ្យជក់បារីសួរថាយើងតែយើងធ្វើបានហើយនៅហើយយើងធ្វើនឹងតើក្នុងកន្លងពេលហ្នឹងតើយើងអាចអាកបាំងពីបុគ្គលិកដែរឬអត់សរុបមកវិញតែខ្ញុំចង់និយាយឆ្លើយតបជាមួយនឹងបងតេតិនរឿងការហាម5ចំណុចខ្លះយើងមើលអ្នកដែលធ្វើកិច្ចការងារជាមួយនឹងស្ថាប័នមួយមិនប្រកាសថាគាត់ទាំងអស់នោះដែលធ្វើការងារជាមួយនឹងអ្នកដឹកនាំស្ថាប័នមួយមិនប្រកាសថាអ្នកដឹកនាំស្ថាប័ននោះគឺជាមនុស្សល្អទេវាមានចំណុចខ្លះអវិជ្ជមានអញ្ចឹងហើយបានឃើញបុគ្គលិកមួយចំនួនធ្វើការជាមួយនឹងប្រធានស្ថាប័នមួយគាត់ចេញទៅនិយាយដើមបោះមេគាត់ចេះហូហែត្រង់ចំណុចនេះជាការបង្ហាញឲ្យឃើញថាមេដឹកនាំមួយមួយមិនប្រកាសថាមានភាព perfect ល្អគ្រប់ពេលនោះទេបងបាទអរគុណច
ចាសសូមអរគុណសូមអញ្ជើញបេក្ខជនខាងបដិសេធធ្វើការចោទសួរមួយសំណួរចុងក្រោយសូមអញ្ជើញហើយខ្ញុំសួរបងទៅវិញបងលើកឡើងតើទិន្នរឿងប្រធានបទរបស់បងខ្ញុំចង់ឲ្យបងនិយាយតើគ្រប់រឿងទាំងអស់ទេដែលថាអ្នកដឹកនាំត្រូវតែបង្ហាញគំរូដល់បុគ្គលិកក្នុងស្ថាប័នរបស់ខ្លួនឯងបាទអញ្ចឹងបងសួរថាតើអ្នកដឹកនាំគួរតែធ្វើជាគំរូបានរហូតដែរទេគ្រប់ពេលវេលាដែរទេល្អគ្រប់រឿងល្អគ្រប់រឿងទេគ្រប់ពេលដែរអញ្ចឹងបាទខ្ញុំសូមជម្រាបបងអ្វីដែលមិនល្អដូចខ្ញុំបានជម្រាបអញ្ចឹងហើយមិញបងទាញមកគ្រប់ត្រមកខ្ញុំវិញខ្ញុំប្រាប់ហើយថាសូមបីតែគាត់ទៅការ៉ាអូខេខ្ញុំបាននិយាយគាត់ទៅប៉ុន្តែលើកមុនធ្លាប់មួយអាទិត្យម្ដងឥឡូវមួយខែហើយទៅរៀងលួចលាក់លួចលាក់គាត់មិនហ៊ានបង្ហាញខ្ញុំចង់ជម្រាបបងអញ្ចឹងណាអូខេបងខ្ញុំសូមលើកយកឧទាហរណ៍ជាក់ស្ដែងថ្ងៃនេះខ្ញុំបង្ហាញមួយឧទាហរណ៍ខ្ញុំជានាយកសាលាឃើញដៃខ្ញុំមានសាក់ទេមានទេសាក់ហ្នឹងល្អទេដោយសារតែសាក់នេះមិនល្អហើយខ្ញុំជាយាមលាក់បាំងសូម្បីតែមកធ្វើការប្រកួតបើខ្ញុំមិនបង្ហាញមានអ្នកជាច្រើនដែលមិនដឹងថាដៃខ្ញុំមានសាក់សូម្បីតែអាជីវកម្មដែលមកជួបខ្ញុំក៏ខ្ញុំជាយាមលាក់បាំងប៉ុន្តែខ្ញុំព្យាយាមប្រើទង្វើដែលល្អមកលុបលាងនៅអ្វីដែលមិនល្អពីព្រោះយើងមានប្រើតែមធ្យោបាយបែបហ្នឹងទេជាអ្នកដឹកនាំអញ្ចឹងខ្ញុំសូមជម្រាបថា No one is perfect ខ្ញុំគ្រប់ត្រួតប៉ុន្តែអ្នកដឹកនាំសូម្បីតែពេលប្រព្រឹត្តកំហុសក៏ខ្លាចទៅជាគំរូខ្ញុំសួរថាកូនសិស្សខ្ញុំអាចសាក់បានទេអត់បានទេហើយខ្ញុំប្រាប់គាត់ហើយអានោះការដែរលោកនាយកនៅខើខូចណទៅរៀនកិច្ចតែសាលាណឥឡូវយើងរៀនអំពីកំហុសរបស់យើងហើយនៅថ្ងៃនេះអញ្ចឹងហើយអ្នកដឹកនាំជាច្រើនរៀនអំពីកំហុសហើយគាត់ចាប់ដើមដឹកនាំអ្នកដទៃមានន័យថាមិនមែនឪពុកម្ដាយលេងល្បែងគាត់ចង់បដិកូនឲ្យល្អគាត់កាត់បន្ថយសិនម្ដងបន្តិចម្ដងបន្តិចគាត់ចូលចិត្តហូបស្រាគាត់កាត់បន្ថយម្ដងបន្តិចម្ដងបន្តិចដល់ពេលមួយគាត់ហៅកូនគាត់មកសេរីហើយអញ្ចឹងដូចបងនិយាយហ្នឹងថាជក់មកណោគេឃើញអានឹងខ្ញុំរៀបរាប់រួចហើយតើបងសំបីតែអ្នកដឹកនាំគំរូមួយចំនួនខ្ញុំហ៊ាននិយាយថាគំរូខ្លាំងខ្លាយប៉ុន្តែធ្វើម៉េចនេះគឺជាអ្វីដែលគាត់ត្រូវបង្ហាញខ្ញុំចង់ជម្រាបចឹងណាដល់ទៅពេលហេតុអីអ្នកដឹកនាំគេឲ្យរៀន soft skill ទីមួយគាត់រៀនលាក់អារម្មណ៍តាមពិតខឹងណាខឹងណាតែគាត់នៅតែញញឹមខ្លាំងខ្លាយតើប៉ុន្តែគាត់មិនចង់ឲ្យឃើញគំរូដែលគាត់មុខកញ្ញើណាមិនមែនថ្ងៃដែលគាត់អារម្មណ៍មិនល្អដូចចែកមកគាត់ថាបើខ្ញុំមិនរីករាយបុគ្គលិកខ្ញុំក៏មិនរីករាយអតិថិជនខ្ញុំក៏កាន់តែមិនរីករាយហើយភ្នាក់ហ៊ុនខ្ញុំក៏កាន់តែមិនរីករាយអញ្ចឹងន័យនឹងមានន័យថាម៉េចគាត់ចង់ផ្ញើសារថាធ្វើជាអ្នកដឹកនាំសុតិធិនិយមញញឹមឲ្យបានច្រើនបើអ្នកមិនញញឹមផងអ្នកទៅហៅគេឲ្យញញឹមយ៉ាងម៉េចអញ្ចឹងមិនមែនប្រកាសថាអ្វីដែលគាត់ធ្វើនឹងសុទ្ធតែចេញពីចិត្តទេបាទសូមអរគុណបាទចាសសូមអរគុណវគ្គសំណួរដេញដោលបានបញ្ចប់ឈានចូលដល់វគ្គទី3គឺជាវគ្គសរុបខ្លឹមសាររយៈពេលម្នាក់3នាទីខណៈពេលនេះសូមអញ្ជើញបេក្ខជនខាងបដិសេធធ្វើការសរុបខ្លឹមសារបដិសេធប្រធានបទអ្នកដឹកនាំល្អគឺត្រូវតែធ្វើជាគំរូល្អគ្រប់ពេលវេលារយៈពេល3នាទីសម្រាប់ខ្ញុំខ្ញុំនៅតែបដិសេធហើយខ្ញុំសប្បាយមែនទែនដែលបងគំត្រោថាជាធម្មតាអ្នកដឹកនាំមួយមួយតែងតែមានកំហុសហើយប៉ុន្តែកាត់បន្ថយទី1ទី2ស្គាល់ថាខ្លួនឯងពិតជាខុសមែនហើយជាទី3នោះក្នុងពុទ្ធសាសនានិយាយថាបុព្វជននេះគ្មានណាត្រូវទាំងអស់ទេសូម្បីតែពុទ្ធមុននឹងព្រះអង្គត្រាស់ដឹងព្រះអង្គខុស6ឆ្នាំមិនចឹងបងកឹមស្រៀង6ឆ្នាំទៅព្រះអង្គត្រាស់ដឹងហើយសាវកព្រះអង្គខ្លាំងខ្លាំងមុននឹងបានទៅបួសខុសបន្តទៅសាវកផ្សេងទៀតខុសទៀតដូច្នេះបើកលែកមកមើលភាពជាអ្នកដឹកនាំនរណាក៏ខុសហើយគ្មាននរណាត្រូវគ្រប់ពេលនោះទេជាក់ស្ដែងខ្ញុំមើលឃើញទិដ្ឋភាពបច្ចុប្បន្នមួយរឿងបច្ចាអតិកាបច្ចាអតិកាមួយអង្គលោកកើតរោគក្តៅប្រសិស័កភាសាបាលីថាសិស័កភាសាខ្មែរក្បាលលោកឆានអលឹកហើយលោករួងអលឹកយកទៅឆានទៅសាច់ក្នុងណាបន្ទាប់ទៅលោកយកអលឹកនោះមកគ្រប់សិស័កលោកក្បាលលោកដល់ពេលលោកក្រោយនោះ
ឃើញចៅអតិកាអញ្ចឹងសាប់ឲ្យលោកឡើងមកធ្វើសក្កិវិញលោកឆានអលឹកខួងអញ្ចឹងលោកយកមកគ្របវិញដែរហើយសួរថាម៉េចបានជាធ្វើអញ្ចឹងដៃគុណមិនដឹងដែរបើសក្កិមុនធ្វើអញ្ចឹងដែរសរុបមកវិញតែខ្ញុំចង់និយាយថាខ្ញុំនៅតែគំត្រោថាគ្មានអ្នកដឹកនាំណាល្អគ្រប់រឿងនោះទេហើយគ្មានមេដឹកនាំណា perfect គ្រប់រឿងនោះទេប៉ុន្តែរឿងខ្លះដែលថាដឹកនាំទាំងឡាយមិនគូបង្ហាញដូចបងដែលលើកឡើងមិនខុសទេរឿងខ្លះត្រូវបង្ហាញរឿងខ្លះមិនត្រូវបង្ហាញជាក់ស្ដែងដោយរឿងគ្រូសាថាដឹកនាំខ្លះមិនគូយកទៅនិយាយជាសាធារណៈឯងវាជាគំរូមួយមិនល្អហើយកាលណាដែលគំរូមួយមិនល្អពាក្យចាស់លោកពលថាហែកទ្រូងឲ្យក្អែកចឹកហើយបើក្អែកចឹកហើយអានឹងកាន់តែទៅទៀតហ่ะចំណុចមួយទៀតពេលខ្លះកំហុសខ្លះជាមេរៀនរបស់យើងឯងយើងបានរៀនសូត្រពីគាត់វិញប៉ុន្តែយើងតាំងចិត្តថាយើងមិនធ្វើដូចគាត់មិនធ្វើយ៉ាងម៉េចឧទាហរណ៍ថាមកស្រុកមកភូមិគេកើតអេតអស់ហើយហើយចុះបើដឹងថាអញ្ចឹងយើងមិនជៀសវាងទៅចាំបាច់ទៅកើតអេតតាមគេទៅអីយ៉ាងណាមិញណាក៏មានកំហុសប៉ុន្តែសួរថាភាពល្អនិងភាពត្រឹមត្រូវណាច្រើនជាងភាពត្រឹមត្រូវជាងចុះបើភាពត្រឹមត្រូវជាងមិនយកភាពត្រឹមត្រូវទៅចាំបាច់ទៅយកកំហុសពីគ្នាទៅអីនេះចំណុចមួយដែលខ្ញុំនៅគំត្រូលថាគ្មានអ្នកដឹកនាំណាល្អគំរូគ្រប់ពេលសម្រាប់យើងនោះទេបាទសូមបញ្ជាក់ចា៎ជាចុងក្រោយសូមអញ្ជើញបេក្ខជនខាងស្របធ្វើការសរុបខ្លឹមសារគាំទ្រប្រធានបទអ្នកដឹកនាំល្អគឺត្រូវតែធ្វើជាគំរូល្អគ្រប់ពេលវេលារយៈពេល3នាទីបាទដោយសារតែចែកទៅយើងចែកតែបែកគំនិតទៅណាបែកកាន់តែច្រើនធ្វើឲ្យខ្ញុំមើលឃើញថាអ្នកដឹកនាំដែលបងលើកឡើងបដិសេធនឹងភាគច្រើនគឺជាអ្នកដឹកនាំដែលមានសមត្ថភាពប៉ុន្តែវិធានបទយើងនិយាយអំពីអ្នកដឹកនាំល្អអ្នកដឹកនាំល្អហើយដែរជាមើលយើងថាដូចជាមហាធម្មគុណធីដូចជាចយវ៉ាស៊ីនតោនដូចប្រធានាធិបតីចយវ៉ាស៊ីនតោនយកពុនម៉ៃឯងបងម៉ៃកូន2ខ្ញុំសូមជម្រាបចេះដូចស៊ីជីងពីងក៏ដោយខ្ញុំខ្លាចបងមានការយល់ច្រឡំអ្នកដឹកនាំខ្លះគាត់មានសមត្ថភាពដែលបងលើកឡើងហ្នឹងហេតុអីគេនៅតែរើសគាត់ដោយសារគាត់មានសមត្ថភាពដូចស៊ីជីងពីងអញ្ចឹងកាលណាគាត់អសមត្ថភាពតែបន្តិចគេទាញមកមកប្រពន្ធពីរទៀតបោកយកទៅផ្ទះបណ្ដោយបុគ្គលិកក៏អញ្ចឹងដែរអ្នកមិនល្អហេតុអីក្រុមហ៊ុនមិនទាន់ដកដោយសារអ្នកនៅមានសមត្ថភាពធ្វើការមកក៏យឺតណាទៅចេញមុនគេងម៉ោងប៉ុន្តែគាត់នៅតែមានសមត្ថភាពរលួយឲ្យក្រុមហ៊ុនសួរថាគាត់ជាបុគ្គលិកល្អទេអត់ទេជួយបើថាគាត់មិនល្អហេតុអីមិនប្រជុំគាត់ទៅដោយបងនិយាយចឹងហេតុអីបានឲ្យស៊ីជីងពីងទៀតដោយសារគាត់មានសមត្ថភាពប៉ុន្តែគាត់ជាគំរូល្អទេខ្ញុំសូមជម្រាបថ្ងៃណាមួយនៅពេលដែលគាត់អត់សមត្ថភាពមានពេលខ្លះគេលែងចង់ចាំគាត់ហើយដោយសារគាត់អត់មានបន្សល់ទុកនៅគំរូល្អប្រពន្ធក៏ខុសគេច្រើនតែគេមិនអាចទទួលយកបានអញ្ចឹងអ្វីដែលគាត់ដឹកនាំសពថ្ងៃនេះគឺគាត់ដឹកនាំឲ្យចិនមានផលប្រយោជន៍អភិវឌ្ឍកាន់តែខ្លាំងមិនមែនបង្ហាញអំពីភាពល្អរបស់គាត់ទេតែបង្ហាញអំពីភាពខ្លាំងរបស់គាត់ដូចដូណាត្រាំអញ្ចឹងជាប់ដោយសារអីគេគិតថាគាត់ជាអ្នក business គាត់អាចជួយសេដ្ឋកិច្ចមិនមែនគាត់ជាអ្នកដឹកនាំល្អទេប្រវត្តិតាំងពីគាត់នោះកីឡាកាសណាណោះប៉ុន្តែគេជល់ថាគាត់អាចនឹងមានសមត្ថភាពអញ្ចឹងកន្លែងនេះខ្ញុំសូមញែកថារវាងបុគ្គលិកដែលមានសមត្ថភាពនិងអ្នកដឹកនាំល្អអ្នកដឹកនាំដែលមានសមត្ថភាពនិងអ្នកដឹកនាំល្អអាចពីរមានពេលខ្លះអ្នកខ្លះដឹកនាំល្អមានសមត្ថភាពទៀតមានអ្នកខ្លះគាត់បានតែដឹកនាំល្អគាត់ប្រកែរលុយជួនកាលមាត់គាត់អាក្រក់បាទគាត់មាត់គាត់អាក្រក់ប៉ុន្តែគាត់ចិត្តល្អសួរថាគាត់ជាគំរូល្អទេបើគាត់អាសានិយាយស្រែកប៉ុន្តែគាត់មានសមត្ថភាពមែនដឹកនាំក្រុមការងារទៅបានល្អអញ្ចឹងហើយបានមានអ្នកដឹកនាំខ្លះមាត់ល្អមាត់អាក្រក់តែចិត្តគាត់ល្អគាត់ដឹកនាំបានជោគជ័យអញ្ចឹងអ្នកដឹកនាំខ្ញុំសូមបញ្ជាក់មកវិញម្ដងទៀតអ្នកដឹកនាំល្អនៅតែជាគំរូល្អជានិច្ចហើយអ្វីដែលបងលើកខ្ញុំសូមបញ្ជាក់ថាអាចជាអ្នកដឹកនាំគ្រាន់តែមានសមត្ថភាពប៉ុន្តែមិនមែនជាគំរូល្អនោះទេសូមអរគុណចា៎សូមអរគុណវគ្គសរុបខ្លឹមសារឈានចូលដល់ទីបញ្ចប់ខណៈពេលនេះសូមអញ្ជើញបេក្ខជនទាំងពីរធ្វើការអោបគ្នា
នឹងចាប់ដៃគ្នាលើកឡើងឲ្យយូរដើម្បីបង្ហាញពីនិមិត្តរូបនៃការប្រកួតដើម្បីភាពរីកចម្រើនសូមអបអរសាទរវេទិកាប្រកួតគំនិតដើម្បីពង្រីកកតីបណ្ឌិតភាពជាអ្នកដឹកនាំឆ្នាំ2018សូមអរគុណដើម្បីទទួលបានកតីបណ្ឌិតកាន់តែល្អអស្ចារ្យសូមអានសៀវភៅភាពជាអ្នកមានកម្ពូលសៀវភៅសម្រាប់មនុស្សគ្រប់គ្នានិងគ្រប់គ្រួសារ